ដែកគោលនឹងដំដែកគោលដែរឬទេយល់សបិនឃើញបោះដែកគោលទំនាយទីថាអ្វីដែលអ្នកគិតថាធ្វើមិនកើតនោះនឹងអាចធ្វើបានតាមសេចក្តីព្យាយាមរបស់អ្នកយល់សបិនឃើញដែកគោលភ្លឺរលោងឬនៅថ្មី ទំនាយទីថាអ្នកនឹងទទួលដំណឹងអ្វីមួយយល់សបិនឃើញដែកគោលវិកឬកងឬច្រេះចាប់ទំនាយបានទីថាការរកស៊ីរបស់អ្នកត្រូវជួបបញ្ហាខាតបន្តិចបន្តួចឬមិនកកកបតែម្ដងយល់សបិនឃើញ ដំ ឬ ចិច្ច ដែកគោល ចិច្ច មាន ន័យ ថា ដំ ដែកគោល ទំនាយ ទី ថា អ្នក ប្រហែល ជា ត្រូវ ជួយ មិត្តភក្តិ ម្នាក់ ពី កន្លែង មាន គ្រោះ ថ្នាក់ យល់ សបិន ឃើញ ដក ដែកគោល វិញ ម្ដង ដក ចេញ ជា ការ ប្រមាន អ្នក មិន ឲ្យ និយាយ ស្ដី លឿន ពេក ព្រោះ We add on me and car back back knee. Mui koo. Ois die. Joel Saban Kern die creep. Joel Saban Kern die creep. Tum nee did ha. Net nung ban root pee bun tuk yang tungun. Yang chap root throw chup car prepul away mui. Da mean prajoy dal nee. អរគុណបងប្អូនទាំងអស់គ្នាតេតងទៅនឹងការសបិនឃើញដែកគោលដំដែកគោលហើយនឹងដែកគ្រីបនេះគឺមានតែប៉ុណ្្នឹងទេប្រសិនជាពុកម៉ែបញ្ចប់នៅវីដេអូមួយនេះសូមកុំភ្លេចចុច Subscribe សូមចុចនៅ Subscribe បន្ទាប់មកទៀតសូមចុចនៅសញ្ញារូបកណ្ដឹងដើម្បីនឹងទទួលបានរាល់វីដេអូថ្មីៗសូមអរគុណ